បាទជំរាបសួរអ្នកនរហើយនឹងជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមកឈ្មោះកឹកហេងមកពីក្រុម S7 ថ្ងៃនេះយើងមកធ្វើការ zip ហើយនឹងតានៅក្នុង Redux បាទឥឡូវទីបងយើងត្រូវ connect SSH អូតូសិនមកហើយយើងមកវាយ command មកវាយ host name តបមកយើងវាយ tree នេះបើយើងអត់តមាន tree ទេយើងអាច download អ្នកគេអាច download បានអាចធ្វើការ install វាសិនមកបាទអ្នកមានហើយនឹងធ្វើមកបានបាទអ្នកអរអ្នកមានទេអ្នកគេអាចធ្វើការវាយ command មកអ្នកគេធ្វើការ install វាសិនមកវាយ sudo apt install 3ហើយយក password ចុច enter ហើយឲ្យវា install ទៅមកនៅក្នុងរងចាំសិនពេលនេះធ្វើការ install ហើយថ្ងៃនេះធ្វើតទៀតមកបងយើងធ្វើការវាយ command មកយើងធ្វើការ clear វាសិនមកហើយយើងវាយសារថ្មីយើងមក house name តមកយើងវាយ tree នៅក្នុងនេះវាមាន folder វាមានឈ្មោះអ្នកអាចបង្កើត folder បើអ្នកចង់បង្កើត folder អ្នកអាចវាយ command យើងចិត្តមកខាងលើនេះវាជា folder វាយ md mkdir យើងកាត់ folder .p យើងអាចកាត់ជា folder 001 002 003តាមនោះមកឬយើង play slash ហើយអ្នកអាចវាយតាមនោះមកដាក់ឲ្យបាទដាក់ប៉ុន្មានក៏បានតែដាក់បាន10មកអ្នកដាក់បាន10មក05 06 07 08 09 10មកវាយគ្រប់ចំណូលនេះនឹងសម្រាប់ធ្វើការបង្កើត folder ហើយវាយគ្រប់ហើយវាយ enter វាមកហើយយើងចូលមក check វាយើងដាក់ tree យើងបានកាលនេះ folder ចេញមកហើយតែឃើញវាមានពី01 02 03 0ដល់10ចឹងទៅ folder យើងបានបង្កើតហើយគ្នាអាចមើលបានគ្នាអាចវាយតាមនោះមកតមកបើយើងចង់បង្កើតជា folder ក្នុង file តែមួយដូចជា001ចឹងយើងអាចវាយ command touch ជាបងអ្នកវាយ touch ហើយវាយ001ហ្នឹងតែអាចបង្កើត folder នៅក្នុងនឹងមួយជាឧទាហរណ៍នេះណាហើយវាយដល់មក001 file 001 .txt នេះយើងវាយហើយយើងចុច enter មកយើងកាត់ file ក្នុងហ្នឹងnếuបើអ្នកចង់មើលអ្នកអាច check មើលបានវាយដាក់ tree មកបាទហើយយកមកចេញមកហើយនៅ file នេះមួយហ្នឹងគឺ file 001 txt ហ្នឹងអ្នកអាចឃើញឥឡូវយើងតមកយើងធ្វើការមកវាយទាំងអស់មកយើងវាយដល់10ហ្នឹងមកយើងវាយតគ្នារហូតទៅយើងផាក់មិនឆោចនឹងដដែលមកវាយមក02ថ្ងៃទី2 enter យើងវាយតទៀតរហូតមក
យើងវាយទៅវារហូតមកយើងដាក់លេខធំមកយើងវាយដល់10ទៅ004 một tiêu trong khói là 010 rồi họ bảo ai bên nào mà bán thì đặt lại trong tờ hỏi bây giờ Inter bây giờ ai tri một cái bên này ai bật than này phải cho remote này này ai vay company bán để cho remote tìm mối này ai vay tam mà bán mà lấy mà tri mấy ai mơ mà bạn lấy tranh hay này folder này để dùng bàn cái này ai mơ mà lấy dùng một thời gian xếp vào nó nếu chỉ folder giờ có hỏi ở nó được khang lớn này ai mơ bàn lấy anh mà vay comment to thì mấy anh vay chơi ship đó Inter ó hay ai đã mua đã xếp như đã mua crop như má vậy cũng đã SVV7 nhưng bây giờ thời gian xếp file còn nó không cho file thì mối white slash nó này khang lớn này bây giờ mà cả file hơi đưa ra hay Inter ní anh đi reload mà chỉ hai đi file để dùng bàn ní vì chạy là file để dùng bàn xếp một nắng xếp SVV7 ní thì bây giờ ai xếp bằng này nhưng sẽ order TP nhưng bây giờ trong anh xếp file khi dùng mà vay của mình thay mới giờ đã anh xếp đó ở hơi xếp ai dùng vay cho một file cho nó file để cho anh xếp nó SVV7 ní vì thời gian anh xếp một đồ đó xếp sơn với đã sau thôi đấy thơm á rồi nếu cho trái này pha lại vô thời xịt đó bây giờ rồi này anh mở bán đi nhưng mở bán tao mới thay ca clear với nó bật cái sân đó bây giờ tri mời về này pha lại vô ạ anh sẽ đưa đồ hái
បាទបន្តមកយើងមកធ្វើការតទៅយើងធ្វើការ save នឹងហើយអស់យើងធ្វើការ unsave file មកយើងធ្វើការ unsave ម្ដងធ្វើឲ្យ y command មកយើងធ្វើការ unsave file ចាំធ្វើដាក់ទៅជា file ថ្មីក្នុង folder ថ្មីនេះយើងវាយអានេះនេះចាស់យើងមក svv7 ហ្នឹងយើងមក dot យើងមក y save ហើយ dot d extract ទៅជា file ក្នុង file ថ្មីយើងអាច save ចាស់យើងទៅជា extract វាទៅជា file ក្នុង folder ថ្មីយើងឲ្យ y ដល់នេះមក extract ហើយ y ឈ្មោះថ្មីមកខ្ញុំដាក់អក្សរទូចវិញ svv7 ដែរតែគាត់ទៅជាអក្សរទូចស្មើមកហើយយើង enter មកនេះវាចេញមកហើយយើងមកឥឡូវយើងធ្វើការត្រីវាមើលសិនមកនេះនៅហើយឃើញបាននោះគឺជា folder ខ្ញុំគឺ svv7 ហ្នឹងជា folder ចាស់ហើយខ្ញុំ extract វាចូលមកក្នុង folder ថ្មីគឺ svv អក្សរទូច7ហ្នឹងគ្នាមើលបានខាងលើពណ៌ខៀវនេះបាទនេះធ្វើបានចុះចៃគឺយើង active យើង save ចូលថ្មីនេះធ្វើការ clear វាចោលសិនមកបាទឥឡូវចូលមកធ្វើការតា file ម្ដងយើងចូលមកជំរាបបន្ទាប់គឺចុងក្រោយគេយើងធ្វើការតា file នៅទៅគ្នាឲ្យវាយមកតាវាយ comment តា dot c f s f ហើយតាហើយយើងដាក់ឈ្មោះ file មក svv7 ទៅដល់មកយើងដាក់ឈ្មោះក៏បានដែរហើយ dot តាយើងធ្វើការបង្កើត file វាមកយើងដាក់ dot change gz ហើយ folder 001ហើយវាយ command នេះចូលមកហើយ enter វាយើងធ្វើការ tree មើល enter មកនេះគឺចេញមកហើយគឺ file តាយើងដែលយើងបាន save ចេញមកការចាក់បានយើងកោបានមកនេះគឺតា svv7 តមកយើងមកធ្វើការបើយើងធ្វើការ enter ម្ដងយើងធ្វើការបង្កើត file save វាមកចេញមកហើយតមកធ្វើការ enter ម្ដងយើងមកចូលវាយ command ថ្មីបើនេះគឺចង់ enter យើងវាយតា dot hyf dotខ្ញុំឆ្លងdot f តាហើយយើងវាយឈ្មោះមកដែលយើងចង់ unsave យើងចង់ តាវាយើងចូល folder យើងមកហើយយើងធ្វើការហ្នឹងហើយនេះកន្លែងនេះយើងធ្វើ enter យើងឲ្យ recommend មក enter វាឲ្យធ្វើការ tree វាមើលហើយការត្រីមើលមកនេះគឺចេញហើយវាបាទឥឡូវហ្នឹងវាចេញមកហើយចាំមើលថាដំបូងយើងត្រូវការតា file ចេញ folder ហើយយើងដាក់ឈ្មោះ svv7 ហ្នឹងមកយើងកាត់តា file ហើយដើម្បីយើងត្រូវការតាម្ដងបាទវីដេអូនេះមានប៉ុណ្ណេះបានអរគុណអ្នកនរគ្នាសូមទស្សនា